សួរបងប្អូនទាំងអស់គ្នាដែលតែងតែនិយមតាមដានទស្សនានៅបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះពពកជំនាញនឹងកសកម្មនឹងនាំបងប្អូនទាំងអស់គ្នាមកសិក្សាទាក់ទងជាមួយនឹងសត្វល្អិតចង្រៃដែលតែងតែបំផ្លាញទៅលើដំណាំស្រូវរបស់ប្រជាកសិករដែលនៅតាមភូមិស្រុកស្រែចម្ការអញ្ចឹងបងប្អូនធ្លាប់បានរៀនពីវីដេអូមុនណាយើងបានសិក្សាហើយទាក់ទងជាមួយនឹងសកាយខ្មៅដង្កូវបាទឥឡូវយើងដង្កូវហ្វូងឯនោះបាទឥឡូវយើងមកសិក្សាតាក់ទងជាមួយនឹងចំណុចទី4គឺសត្វល្អិតចង្រៃទី4គឺមមីថ្នោតហើយមមីថ្នោតនេះប្រហែលជាពេញនិយមសម្រាប់បងប្អូនប្រជាពលរដ្ឋប្រជាកសិករស្គាល់ណាមមីថ្នោតមមីថ្នោតជាប់តែមាត់តែម្ដងអញ្ចឹងតើមមីថ្នោតហ្នឹងជាសត្វមិនវិញណាហើយតើមមីថ្នោតហ្នឹងវាមានលក្ខណៈបែបណាហើយវាកំអាចកំចាត់វាបានអត់ហើយតើយើងមានវិធានការបែបណាដើម្បីកំការពារកុំឲ្យកើតមមីថ្នោតនឹងឡើងហើយព្យាបាលបានដែរទេបាទថ្ងៃនេះពិភពជំនាញនឹងកសកម្មនឹងនាំបងប្អូនទាំងអស់គ្នាមកសិក្សាទាំងមូលតែម្ដងតទៅជាមួយនឹងចំណុចសំខាន់សំខាន់របស់មមីថ្នោតក៏ដូចជាវិធានការការពារនិងកំចាត់បាទបាទលក្ខណៈទូទៅរបស់មមីថ្នោតពងមមីថ្នោតមានពណ៌សកូនរបស់វាមានពណ៌ក្រែមនិងពណ៌ថ្នោតស្លេកបាទមមីថ្នោតពេញវ័យមាន2ប្រភេទគឺប្រភេទស្លាប់វែងនិងស្លាប់ខ្លីវាកើតឡើងនៅរដូវប្រាំងច្រើនជារដូវវស្សាបាទនេះយើងមិនដឹងមើលរូបភាពទាំងអស់គ្នានេះគឺជារូបភាពដែលយើងថតបានរបស់ខាងអង្គការកាឌីនៅស្រាវជ្រាវស្រូវកម្ពុជាហ្នឹងបាទអានេះគឺមមីថ្នោតវាមាន2ប្រភេទគឺមានស្លាប់ខ្លីនិងស្លាប់វែងបាទហើយលក្ខណៈទូទៅរបស់វាគឺពងមមីថ្នោតគឺមានលក្ខណៈពណ៌សបាទអញ្ចឹងបើយើងឃើញស្រូវនឹងមានសសនឹងជាពងមមីថ្នោតហើយជាពិសេសគឺកើតឡើងនៅរដូវប្រាំងហើយបើរដូវវស្សាកើតដែរប៉ុន្តែក្នុងកូនរដូវប្រាំងមានន័យថាវារាំងស្ងួតយើងចាប់ដើមស្ទូងហើយឬក៏ព្រោះហើយវារាំងស្ងួតពេលនោះគឺបណ្ដាលឲ្យងាយនឹងកើតមមីថ្នោតណាបាទចំណុចមួយទៀតគឺមមីថ្នោតច្រើនកើតនៅក្នុងស្រែដែលស្រោចស្រពដោយទឹកភ្លៀងនៅនឹងស្រែដែលស្រោចស្រពដោយប្រព័ន្ធទ្រីសាសនៅក្នុងដំណាក់កាលបង្កកំណាតមានន័យថាមីថ្នោតច្រើនណាស់ដូចប្រហែលឆ្នាំមុនកើតនៅខេត្តតកៅបាទគឺច្រើនមែនទែនគឺមមីថ្នោតហ្នឹងកាលនោះដូចឆ្នាំណាស់នេះខ្ញុំភ្លេចដែរតើតោងជាមួយនឹងការរាំងស្ងួតកាលហ្នឹងឆ្នាំហ្នឹងរាំងស្ងួតដូចជាមួយខែកន្លះនោះបាទអញ្ចឹងនឹងគឺជាលក្ខណៈទូទៅរបស់មមីថ្នោតដែរអញ្ចឹងតើវាមានអត្ថប្រយោជន៍យ៉ាងម៉េចមានន័យថាការបំផ្លាញរបស់វាណាអញ្ចឹងការបំផ្លាញមមីថ្នោតទី1គឺមមីថ្នោតពេញវ័យនឹងកូនរបស់វាចិញ្ចក់យករុក្ខរុះដើមមានន័យរុក្ខជាតិរុកមានន័យសារធាតុចិញ្ចឹមរបស់ដើមស្រូវស្លឹកនិងស្រទាប់ស្លឹកដោយធ្វើឲ្យដើមពណ៌លឿងមានន័យថាយើងធ្លាប់ដើរទៅស្រែវិញពណ៌លឿងយូរៗទៅវាងាប់តែម្ដងមកមមីថ្នោតនឹងច្រើនទៅទៅយើងដឹងហើយណាអញ្ចឹងពេលដែលបងប្អូនទៅស្រែយើងឃើញបែបហ្នឹងយើងត្រូវត្រៀមហើយនឹងចាត់វិធានការជាបន្ទាន់បន្តិចទៀតខ្ញុំនឹងប្រាប់ពីវិធានការដើម្បីកម្ចាត់មមីថ្នោតហ្នឹងបាទដើមស្រូវឆេះខ្លោចឬងាប់នៅពេលដែលមានការបំផ្លាញខ្លាំងបាទដូចជារូបភាពនេះអញ្ចឹងមើលមមីថ្នោតនៅទាំងគល់ទាំងស្លឹកទាំងដើមអញ្ចឹងវាស្ក្រេបយកសារធាតុចិញ្ចឹមអស់មានឯងតែបីតែមនុស្សយើងក៏ដែរតែអស់សារធាតុចិញ្ចឹមនឹងខ្លួនស្គមរីងឯងស្លាប់តែម្ដងអញ្ចឹងរុក្ខជាតិក៏វាដូចនេះដែរបាទចំណុចទី3គឺមមីថ្នោតជាភ្នាក់ងារចម្លងវីរុសជំងឺតឿស្មៅនិងជំងឺតឿរួញស្លឹកមានន័យថាមមីថ្នោតហ្នឹងវាភ្នាក់ងារចម្លងវីរុសមួយដែលតែងតែយើងហៅថាជំងឺតឿស្មៅនិងជំងឺរួញស្លឹកទៅលើស្រូវរបស់យើងហើយចំណុចទី4ហ្នឹងការបំផ្លាញរបស់វាគឺដើមដែលទទួលបានការបំផ្លាញពីមមីថ្នោតងាយនឹងទទួលរងពីការកើតជំងឺផ្សេងៗដែលបណ្ដាលមកពីមេរោគផ្សិតនិងបាក់តេរីបាទអញ្ចឹងវាអត់ខុសអីពីសត្វឬក៏មនុស្សយើងដែរគឺរោគជាតិស្រូវហ្នឹងពេលដែលមានអីមានតែការបំផ្លាញឬក៏ក្រេបចិញ្ចក់ទៅដូចមិនគោដែរឬក៏ជ្រូកដែរមានព្រូនស្រូវរបស់សារធាតុចិញ្ចឹមច្រើនពីរាងកាយវាងាយនឹងរងទទួលនឹងជំងឺផ្សេងៗរាគដូចកូនបណ្ដាលឲ្យផ្សេងផ្សេងហើយបើចំពោះរោគជាតិហ្នឹងគេមានរោគផ្សិតនិងបាក់តេរីធ្វើឲ្យវាងាយកើតជំងឺទៀតបាទបាទអញ្ចឹងបាទយាយបងប្អូនតន់ណាឥឡូវយើងមើលបន្តទៀតហើយយើងស្ដាប់ទាំងអស់គ្នាដើម្បីជាចំណេះដឹងហើយបងប្អូនអាច
ងាយស្រួលហើយយើងមានអក្សរផងនឹងខ្ញុំជួយបញ្ចូលបន្ថែមអញ្ចឹងបងប្អូនអាចអត់តន់ជាមួយណាយើងមើលឡើងវិញឬក៏យើង scop ទៅយើងអាចកត់ចេញនៅអានេះអក្សរចេញមកយើងយកទុកជាឯកសារក៏បានដែរបាទកត្តាដែលធ្វើឲ្យលូតលាស់ខ្លាំងអញ្ចឹងកត្តាដែលធ្វើឲ្យលូតលាស់ខ្លាំងហ្នឹងមិនមែនលូតលាស់ស្រូវណាខ្ញុំចង់និយាយគឺលូតលាស់សត្វមមីថ្នោតបាទអញ្ចឹងកត្តាអ្វីដែលធ្វើឲ្យសត្វមមីថ្នោតហ្នឹងមានលូតលាស់ខ្លាំងបាទអញ្ចឹងទី1គឺតំបន់ស្រោចស្រពទឹកភ្លៀងនិងតំបន់ដីសើមដែលមានប្រព័ន្ធស្រោចស្រពបាទមានតែប្រព័ន្ធទ្រីសាសបលាយនៅក្បែរហ្នឹងបាទជាងមានជាសម្បុកហើយតែពេលខ្សែហ្នឹងវារៀងស្ងួតអត់មានទឹកអីកើតតែយើងមើលនៅឡើងក្ហមក្ហមជាដុំជាដុំតែមកយើងគិតថាខ្វះស៊ីតាមពិតវាមានសត្វមានថ្នោតបំផ្លាញបាទជាងយើងចុះពិនិត្យមើលយើងដកមកគុំឬយើងវែកមើលទៅបាទចំណុចទី3ស្រែដែលមានមលុបបាំងនិងមានសំណើមខ្ពស់អញ្ចឹងវាអំណោយផលទៅដល់សត្វមានថ្នោតដែរមានន័យថាពេលដែលមានដើមថ្នោតក៏ដូចជាដើមឈើដើមស្វាយដើមអីហ្នឹងបាំងទៅវាមានមលុបសម្រាប់វាលូតលាស់លឿនណាបាទស្រែដែលមានដង់ស៊ីតេដើមស្រូវខ្ពស់ហួសហេតុមានន័យថាស្រែដែលល្អហួសល្អពេកអាហ្នឹងក៏ងាយនឹងកើតមមីថ្នោតដែរកត្តាមួយទៀតគឺប្រើប្រាស់បរិមាណអាសូតច្រើនមានន័យថាប្រើពពួក G ray ច្រើនពេកក៏វាបណ្ដាលឲ្យកើតជាមួយនឹងសត្វមមីថ្នោតដែរការបំផ្លាញមមីថ្នោតលើដំណាំស្រូវអញ្ចឹងការប្រាប់ប្រាស់បាញ់ថ្នាំកសកម្មនៅក្នុងដំណាក់កាលដំបូងនៃការលូតលាស់របស់ស្រូវយ៉ាអានឹងយើងបើយើងអានេះចង់ព្យាបាលទៅជាមានបញ្ហាវិញណាមានន័យថាយើងឆាប់បាញ់ប្រយ័ត្នបាញ់ថ្នាំកសកម្មពេកមានប្រយ័ត្នបាញ់ថ្នាំពុលថ្នាំអីថ្នាំស្មៅថ្នាំអីណានៅដំណាក់កាលលូតលាស់របស់ស្រូវវាកំពុងតែលូតលាស់ហើយយើងបាញ់ទៅវាក៏ងាយឲ្យរាំងស្ងួតទៅវាងាយនឹងកើតនៅសត្វមមីថ្នោតនឹងច្រើនបាទអញ្ចឹងចំណុចទាំងអស់នេះគឺបណ្ដាលឲ្យកតាបណ្ដាលឲ្យសត្វមីថ្នោតនោះវាកើតឡើងលឿនបាទលូតលាស់លឿនមិនមែនស្រូវលូតលាស់លឿនទេបាទហើយទីជំរករបស់សត្វមីថ្នោតគឺមានតែមួយមុខទេគឺស្រូវតែម្ដងគេវាកើតទៅលើតែស្រូវឬរដូវកាលស្រូវគឺសត្វមីថ្នោតកើតដែរបាទជាពិសេសរដូវរាំងស្ងួតគឺដូចជាខែ7អីគេហៅកូនរដូវប្រាំងអីណាខែជេខែអីហ្នឹងបាទខ្មែរយើងហៅខែជេហ្នឹងឥឡូវយើងចូលដល់វិធានការអញ្ចឹងទោះជាសត្វមានថ្នោតវាខ្លាំងវាពូកែលូតលាស់វាពូកែរស់យ៉ាងណាក៏យើងមានវិធានទប់ស្កាត់និងព្យាបាលវាកម្ចាត់វាចោលតែម្ដងកុំឲ្យវារស់នៅបំផ្លាញស្រូវរបស់បងប្អូនបាទទី1គួររៀបចំថ្នាលសម្ណាប់ឆ្ងាយពីអំពូលភ្លើងអគ្គិសនីបាទអញ្ចឹងអាហ្នឹងយើងកុំដាក់ថ្នាលនៅក្បែរផ្ទះក្បែរអំពូលអីទៅព្រោះមីកនឹងកើតយូរវាទៅជាមានថ្នោតហ្នឹងទី2គឺប្រើពូជធន់នឹងមមីថ្នោតណាយើងអាចទៅសួរអ្នកជំនាញឬក៏មន្ត្រីកសកម្មសំទុះមន្ត្រីកសកម្មក៏ដូចជាអ្នកដែលមានជំនាញខាងផ្នែកកសកម្មអង្គការមួយចំនួនហ្នឹងយើងជ្រើសរើសយកពូជណាដែលវាធន់នឹងពពួកមមីថ្នោតហើយចំណុចទី3គឺមានន័យថាដាំដុះឲ្យបានស្របពេលគ្នាមានន័យថាស្រែនៅក្បែរក្បែរគ្នាយើងដាក់ដូចជាស្រូវការរំដួលយើងផ្ការំដួលអរិកម្មបានកម្មដួលក៏យើងស្ទូងហើយស្អែកឡើងស្ទូងបន្តបន្តកុំស្ទូងនៅមុនក្រោយមុនក្រោយវាងាយនឹងការវាឆ្លងមកបាទចំណុចទី4ការដាំដុះជីះវៀងកុំឲ្យចំពេលមមីថ្នោតបំលាស់ទីអញ្ចឹងយើងអាចដឹងហើយថាតើមមីថ្នោតបំលាស់ទីនៅពេលណាបាទព្រោះតែរដូវប្រាំងរដូវអីកូនរដូវប្រាំងវាកើតឡើងហ្នឹងគឺវាចាប់ដើមហ่ะបាទអឺចំណុចមួយទៀតធ្វើអនាម័យស្រែសម្អាតស្មៅចង្រៃនិងជំរករបស់វាតាមភ្លឺស្រែបាទអានេះងាយស្រួលយើងអាចដកស្មៅដកអីនឹងចេញទៅកាត់ស្មៅកាត់អីទៅឲ្យសត្វពីអណៈយើងស៊ីក៏បានដែរមួយទៀតប្រប្រាស់ជីឲ្យបានសមស្របនិងមានតុល្យភាពជាវិងការប្រើអាសូតច្រើនមានន័យថាយើងប្រប្រាស់ជីឲ្យបានសមស្របនឹងតុល្យភាពជីវៀងការប្រប្រាស់សូនហ្នឹងមានន័យថាយើងមិនត្រូវប្រើពពួកអឺជីរ៉េខ្លាំងពេកទេបាទហើយយើងប្រើស្របពេលវេលាទៅពលិចទឹកសំណាបនឹងយកស្បៃមុងអូប្រមូលយកមមីថ្នោតកំទេចចោលបាទនេះគឺរបៀបអូស្បៃមុងយកមមីថ្នោតកំទេចចោលយើង
ខ្ញុំអត់សូវបញ្យល់ទេព្រោះយើងមានវីដេអូមុនមុនក៏តាក់ទងនឹងការយកស្បែកមុខទៅអូសដែរមិនថាសកាយខ្មៅមិនថាដង្កូវហ្វូងទេបាទមួយទៀតគឺយើងប្រើអន្ទាក់ភ្លើងមានន័យថាដើម្បីពិនិត្យបជាកមព្យាករមកមានថ្នោតរួចកំចាត់វាចោលណាយើងអាចដាក់ពូលភ្លើងនៅអីនៅក្បែរស្រែហ្នឹងទៅដើម្បីស្ទង់មើលថាតើមានថ្នោតច្រើនដែរឬទេយើងអាចប្រើថ្នាំកំចាត់ចោលទៅណោះបាទនេះគឺសម្រាប់អ្នកដែលខ្ជិលបោចស្មៅឬក៏អីណាហើយឬក៏បងប្អូនដែរប្រើអស់អាទាំងប្រមាណនាទីហ្នឹងអស់ហើយវានៅតែមានបាទអញ្ចឹងយើងប្រើករណីនេះតែម្ដងគឺករណីនេះបាទយើង10ជោគជ័យទាំង10ហើយហើយយើងធ្វើតាមក្បួនចក្រទេសពេលដែលយើងទៅទិញថ្នាំកសិកម្មហ្នឹងយើងសួរអ្នកលោកហ្នឹងឲ្យបានច្បាស់លាស់ពីវិធីប្រើប្រាស់ទៅបាទអញ្ចឹងយើងអាចយកមកប្រើវាបានជោគជ័យក្នុងករណីអនុវត្តវិធានការខាងលើមានប្រសិទ្ធភាពគួរប្រើប្រាស់ថ្នាំពុលកសិកម្មឲ្យមានការពិភាក្សាជាមួយនឹងអ្នកជំនាញបាទដូចខ្ញុំប្រាប់អញ្ចឹងនឹងជ្រើសរើសថ្នាំដែលមិនប៉ះពាល់ខ្លាំងដល់សត្វប្រយោជន៍សុខភាពនិងបរិស្ថានថ្នាំដែលមានដែលអាចប្រើប្រាស់បានមានបុយប្រូវីសិនឌីណូតេហ្វុយរ៉ែនអេតូហ្វីនហ្វេនប្រុកនិងហ្វេណូហ្វប៊ីកាបប៊ីកាបឬក៏យើងអាចប្រើហ្វីប្រូនីលឬក៏យើងប្រើអ៊ីមីដូត្រូអ៊ីមីដាត្រូក្រូពីបាទរបស់បាក់អានតិចទេបាទឈ្មោះប៉ុន្តែយើងអាចកត់ចេញយកទៅបើស្អីយើងបងប្អូនមានជួបបញ្ហានេះយើងកត់ឈ្មោះទាំងខ្មែរទាំងអង់គ្លេសដែរយើង scope មក scope វីដេអូហ្នឹងមកយើងកត់យើងកត់ dignito ហេ dignity ហេអញ្ចឹងនិយាយច្បាស់អញ្ចឹងយើងកត់ទៅហុចឲ្យអ្នកជំនាញគេមើលហ្មង etofen brock អីអញ្ចឹងទៅលោកយើងអត់សូវដែរអានឈ្មោះអញ្ចឹងទៅដល់ etetorok ឬក៏ femobukok អីបាទអញ្ចឹងអ្នកស្ដាប់រត់ទិញបានបើនេះកត់កដាស់ទៅគាត់ដល់ហុចឲ្យហ្មងនេះហើយហ្នឹងបងបាយមានលក់ថ្នាំកសិកម្មហ្នឹងអញ្ចឹងលោកគ្រូឬក៏បងជួយបងមើលមានថ្នាំឈ្មោះ Dino Teforen នេះឬក៏បើអត់ឯងមាន ET Etofeprok ឯងបាទមិនមានយើងអាចយកមកប្រាប់ប្រាប់បានបាទអញ្ចឹងចំពោះមួយមីថ្នោតនេះហើយបងប្អូនពជាកសកពជាពរដ្ឋណាបងប្អូនពជាពរដ្ឋជួបហើយបាទសត្វមីថ្នោតអញ្ចឹងឥឡូវយើងបានណាបានទាំងចំណេះដឹងពីលក្ខណៈរូបរាងរបស់មីថ្នោតបានទាំងការលូតលាស់លឿនរបស់វាតាមមូលហេតុដែរបានវាកើតឡើងលឿននិងជាចំណុចវិធានការទប់ស្កាត់ឬក៏កំចាត់ចោលនៅពពួកមីថ្នោតតែម្ដងបាទអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលតែងតែតាមដានទស្សនានៅវីដេអូហើយបងប្អូនជំនាញដំណកសកម្មក៏ដូចជាគាំទ្ររបស់ channel ហើយបងប្អូនដែលមិនទាន់ចុច subscribe ចុចសូមចុច subscribe បើបងប្អូនប្រើអក្សរខ្មែរជួយដាក់ពាក្យជាវនឹងជួយចុចជាវទៅមានន័យថាមិនមែនខ្ញុំឲ្យបងចុចនឹងបងប្អូនចុចនឹងមានន័យគឺដល់ពេលដែលខ្ញុំបង្ហោះវីដេអូលើក្រោយលើក្រោយទៀត upload វីដេអូលើក្រោយទៀតបងប្អូនឯងបងប្អូននឹងទទួលបាន alert មានន័យថាទទួលបានសារពញ្ញាមកឬក៏គាត់បើក YouTube ទៅឃើញរបស់ខ្ញុំលោតនៅសម្រាប់បងប្អូនមើលតែម្ដងអញ្ចឹងហើយខ្ញុំនឹងបង្ហោះ2ថ្ងៃឬក៏មានពេលវេលាខ្ញុំមួយថ្ងៃខ្ញុំនឹងនាំបងប្អូនមកសិក្សានៅចំណុចមួយមួយហូតហើយបងសិនជាបងប្អូនមានចម្ងល់តាក់ទងជាមួយនឹងកសកម្មឬក៏បងប្អូនចង់បានចំណេះដឹងកសកម្មក៏ដូចជាចំសัตว์ប្រឋានសัตว์ឬក៏ដំណាំផ្សេងផ្សេងកាយកទីដាំដំណាំផ្សេងផ្សេងខ្ញុំនឹងរកស្រាវជ្រាវរកឬក៏ខ្ញុំនឹងបង្រៀនបងប្អូនឬក៏ណែនាំបងប្អូននាំគ្នាសិក្សាទាំងអស់គ្នាដើម្បីជោគជ័យផ្នែកកសកម្មទាំងអស់គ្នាបាទបាទអញ្ចឹងអរគុណច្រើនជម្រាបលាបងប្អូនទាំងអស់គ្នាតែប៉ុណ្្នឹងហើយបាទជម្រាបលា